ដូច្នេះរងចាំស្ដាប់ពាក្យពេចន៍ដែលបងចម្រុងគាត់ធ្វើការជម្រាបជូនឯងណាមកនេះបានទេបាទបានអូសម្រាប់ខ្ញុំមានពាក្យអីច្រើននៃការពាក្យថាបងស្រឡាញ់អូនអត់មានលេងសើចទេហើយបើសិនជាអាចបងចង់ឲ្យគ្រប់យ៉ាងខ្លាចជាការពិតដូចយើងបាននិយាយគ្នាហើយម្យ៉ាងទៀតអ្វីដែលខ្ញុំផ្ដល់ឲ្យគាត់បែរជាមិនមានជាទ្រព្យសម្បត្តិច្រើនលើសគេតែមិនឲ្យគាត់ទេឲ្យនេះគាត់ចាតែចង់និយាយថាបងចំពោះអូនអេអូចង់ឲ្យឆាប់មិនខ្លួនឯងបាក់ទេគេចង់ដឹងកុំតបបានមកអឺទោះបីជាបងមានទ្រព្យសម្បត្តិច្រើនដូចគេបងមានប្រកែកអូស៊ីដូចគេតែបងជឿជាក់ថាបងឲ្យអូនសើចច្រើនជាងយើងហើយនឹងមានក្តីសុខច្រើនជាងកាត់ទុកហើយនឹងទទួលបានគ្រប់យ៉ាងដែលអូនប្រាថ្នាបងនឹងព្យាយាមឲ្យអស់ពីលទ្ធភាពរបស់ឲ្យអូខេអូខេអូអាយមកហើយលោកអើយគេអត់យំឯងយំទៀតអូអត់ទេអត់ទេអត់ទេមានអារម្មណ៍ថាមែនតាគេអត់ចូលទូទៅជាឯងនឹងអង្គុយមើលគេយំវិញអត់ទេមានអារម្មណ៍ថារំភើបជាមួយបងទាំងពីរព្រោះថាតាមអ្វីដែលខ្ញុំបានមើលជាមួយនឹងវីដេអូឃ្លីបហ្នឹងក៏លួចបន់ដូចគ្នាចាំឲ្យបងទាំងពីរបានជួបគ្នាអញ្ចឹងហើយព្រោះថាការបញ្ជាក់ពីការស្រឡាញ់ផងគាត់រវាងគ្នានឹងគ្នាហ្នឹងឃើញថាធំមែនតើដូច្នេះហើយតែតបន់ស្រានឲ្យពួកគាត់បានជួបគ្នាឥឡូវគាត់ក៏ចាត់បានសម្រេចដែរអញ្ចឹងយើងរំភើបជាមួយគាត់ចាតែគាត់បានធ្វើគិតខ្ញុំគិតថាខ្ញុំក៏ជាមនុស្សដែលមានសំណាងជាងគេលើលោកដែរចាដោយខ្ញុំបានទទួលមនុស្សម្នាក់ដែលសមនឹងបំណងនឹងក្តីសម័យរបស់ខ្ញុំយូរណាស់មកហើយ33 34ឆ្នាំខ្ញុំទៅមកបានអញ្ចឹងអឺអញ្ចឹងបានអ្នកខ្លះថាអីចម្រុះឲ្យខ្វះស្អីអីក៏គួរបានទៅក្តីក្តាមអីចាំបាច់អីចឹងហ្នឹងចាំខ្ញុំគិតថាអ្នកដែរមិនគិតរឿងពេលប្រកបប្រហែលជាមិនដឹងរឿងហ្នឹងទេត្រូវបើសិនជាអ្នកគិតច្បាស់ថាចង់ច្បាស់លោកមេណាម្នាក់ដូចឥឡូវទុំទាវសុខចិត្តស្លាប់ទាំងអស់គ្នាខ្ញុំគាត់ថាខ្ញុំក៏មិនចាញ់ទុំទាវដែរចាខ្ញុំហ៊ានយកមុខតាពាំងដុំសមរឲ្យគាត់គប់មកគាត់មើលទៅខ្ញុំគប់ខោណាខ្ញុំគប់ខោណាចាំមែនហ៎បាទឲ្យចាប់គេថាផ្ទះកំភ្លៀងចម្រងឯងឲ្យតបទៀតនោះមិនវិញអឺនឹងស្រាលទេអត់នឹងអត់ទេស្រេចលឿនអ្នកគិតចុះចាខ្ញុំមិនឈានឆាយពិតឬគុំមិនពិតទេណាតែបាទរឿងដល់រឿងដល់ថ្មគប់មែនបាទហើយដល់ថ្មគិតផុតគិតផុតខ្ញុំហាត់តែខណ្ឌូអត់ទេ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 អញ្ចឹងខ្ញុំគិតថាបើអ្នកហ៊ានឲ្យគាត់គុំម្ដុំថ្មកណ្ដាលមុខតម្លៃគុណស្រីគាត់អ្នកខ្លាំងជាងខ្ញុំហក់មកឲ្យមកឲ្យមកជួបឲ្យជួបខ្ញុំអហក់មកឲ្យទៅជួបពួកម្ដាយគេគុំម្ដុំថ្មអញ្ចឹងគាត់ហ៊ានឲ្យគេគប់គាត់ខ្ញុំអត់ទោះទៅណាខ្ញុំគ្រាន់តែគិតទេអត់មានអូយដៃណាអត់ទេអើអូយខ្ញុំនិយាយមិនមែនចង់គិតទេមិនមែនចង់គិតទេបាញ់ហ្នឹងក៏គេហៅថាសឿងដែរមិនមែនចង់គិតទេបើណាវាយើងមនុស្សលោកហាត់ថាគេលោកហាត់ទៅយើងរត់ផ្លេចទៅអញ្ចឹងបាទរត់ផ្លេចទៅអញ្ចឹងឥឡូវចេះចេះគិតត្រូវកន្លែងទៀតហ៎បងបើគិតឥឡូវចេះអំបញ្ញមិននេះគឺជាពាក្យសម្ដីយើងមិនមែនលេងសើចទេនៅក្នុងកម្មវិធីរបស់យើងតែតែចង់ឲ្យមានភាពលេងសើចខ្លះប៉ុន្តែសម្ដីរបស់ចម្រុងអំបញ្ញមិនសង្ឃឹមថាលោកអិនសុផិនលោកនិងក្រុមប្រសាបានទទួលស្ដាប់រួចហើយនៅសម្ដីរបស់ចម្រុងដែលបានសន្យាចំពោះមនុស្សទូទាំងពិភពលោកដែលបានឃើញនៅការរៀបចំកម្មវិធីរបស់យើងដែលបងអូនស្រីអញ្ជើញមកដល់កម្មវិធីរបស់យើងហើយចម្រុងបានសន្យាចំពោះបងអូនស្រីអំបញ្ញមិននេះអញ្ចឹងខ្ញុំសូមអនុញ្ញាតសូមគោរពអភ័យទោសចំពោះលោកអិនសុផិនជាមួយនឹងក្រុមគ្រួសារដែលកន្លងមកធ្លាប់តែឃើញតាមឃ្លីបតាមអីចឹងទៅហើយអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់លោកវិញថាចម្រុងបាញ់មិញនេះគាត់បានសារភាពនឹងគាត់បានរៀបចំនៃខ្សែជីវិតរបស់គាត់ហើយសន្យាជាមួយនឹងដាលីសថាឆ្លាច់ដាលីសថែរសាដាលីសសូម្បីតែជីវិតគាត់ក៏អាចឲ្យចាអញ្ចឹងខ្ញុំក៏សប្បាយចិត្តជំនួសក្រុមគ្រួសាររបស់លោកក៏ប៉ុន្តែអ្វីដែលការដែលធ្វើបន្តទៅទៀតសូមអនុញ្ញាតឲ្យពួកគេបានរៀបការជាមួយនឹងគ្នាដោយស្របច្បាប់ជាប្តីប្រពន្ធរស់នៅសុខដុមរមនាចាអាងនឹងឆាប់បានចៅពតេតេតេចៅអើយចៅចាដាលីចាមានដឹងហ៎បើសិនជាក្នុងចិត្តដាលីស្រឡាញ់ចម្រុងបើប្រៀបនឹងផ្លែឈើផ្លែអីគេណាលាចាភ្នែកបាត់ភ្នែកតោះឥឡូវក្រុមការងាររបស់យើងត្រៀម1 2 3
នឹងអីហើយដល់ហើយនឹងអីគេនឹងហាត់ឲ្យបានចិត្តដាលីតម្រូវជូនកដោនឹងឲ្យគាត់និយាយទៅអឺយើងទៅពីអ្នកទៅមកពីទៅថៃចាហើយនៅពេលដែលទៅហាងមួយហ្នឹងអឺក៏អើម្នាក់មកផ្លេចាដល់ពេលលុយបាត់នៅសល់ក្នុងកបោអឺត្រូវវាគ្រប់សម្រាប់តាមមកផ្លេអញ្ចឹងគាត់សុចិត្តអត់យកផ្ោះគាត់គាត់សុចិត្តយកគាត់ថាសុចិត្តឲ្យខ្ញុំថាអូតើអូនឯងទិញកផ្លេអូនឯងគាត់អត់យកផ្ោះគាត់ទេដល់ពេលហើយខ្ញុំលួចទៅទិញឲ្យគាត់កោះកាតឈុតកាតទិញឲ្យគាត់ទៅទិញឲ្យគាត់មកផ្លេហ្នឹងចាគេស្រឡាញ់អើយស្អាងគេធំជើងហ្មងអូអូចាស់ចំណាប៉ុណ្ណាគឺឲ្យជើងអត់ទេរឿងធំជើងក៏ប្រាប់គេដែរលាក់ទៅខ្លះអត់ទេក្នុងវគ្គសម្ភាសពិសេសនេះដោយសារតែបងអូនស្រីដាលីមានវត្តមាននៅទីនេះធ្វើឲ្យកម្មវិធីរបស់យើងចាគឺម៉ាស៊ីនយោគឺសบายមែនតើថ្ងៃនេះសบายហើយថែមទាំងរំភើបជាមួយនឹងបងអូនទាំងពីរហើយថែមទាំងបានដឹងនៅសម្ដីពិតរបស់ចម្រុងសច្ចាប្រណិធានចំពោះដាលីចាអរគុណមែនតើជូនពរចាដល់បងអូនទាំងពីរសូមឲ្យបងអូនសម្រេចបានគោលបំណងសូមឲ្យបងអូនទទួលបានសេចក្តីសុខច្រើនច្រើននិងសុភមង្គលបង្កើតកូនបច្ច័តបង្កើតចៅឲ្យណានៃហូចឹងទៅអាមែនវាតែងតែអីគេឲ្យកើតស្រូវកើតអង្ករកើតកូនកើតចៅអញ្ចឹងទៅដល់ថ្ងៃអញ្ចឹងបងក៏មិនមានអីច្រើនដែរអញ្ចឹងសូមឲ្យបងអូនទាំងពីរមានអីបន្តិចដើម្បីជួយជនបន្តិចទៅចាឲ្យយើងនឹងបញ្ចប់កម្មវិធីវគ្គសម្ភារនៅត្រឹមនេះចាសូមអញ្ជើញបាទលីបាទមេអខោនមុននេះបាទមេនេះបាទបើហ៊ានលក្ខណៈដូចថាអឺនិយាយអីប៉ះប៉ោដូចរញរញធានាគេធ្លាក់ទឹកអញ្ចឹងណាអូននិយាយអូនតែមើលអឺចាចង់ក្រោយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលនៅក្នុង Facebook ដែលគាត់តែងតែ comment លើកទឹកចិត្តហើយឲ្យកម្លាំងចិត្តដល់ពួកយើងទាំងពីរនាក់ហើយជាពិសេសទៀតនោះគឺថាអរគុណដល់លោកប៉ាដែលគាត់បើកចិត្តឲ្យទលាយហើយទទួលយកការសម្រេចចិត្តរបស់ខ្ញុំហើយអរគុណបងដូចគ្នាអឺញ៉ាក់ញ៉ាក់អីណាញ៉ាក់ញ៉ាំមិនលេងសើចទេដោយក្រែងណាខ្លះក៏មានលីការលេងសើចខ្លះប៉ុន្តែក្នុងនោះគឺជាការគិតទាំងអស់ដែលខ្ញុំបានធ្វើការបកស្រាយជូនមិនមែនចង់យកឈ្នះយកចាញ់ដូចអាចជំនាញចឹងថាមិនចង់ឲ្យរឿងនឹងខ្ចោខ្ចាយឬក៏រឿងនឹងកាត់ឡើងឲ្យធំដុំទៀតទៀតសូមឲ្យបំណងខ្ញុំថ្ងៃនេះគឺសង្ឃឹមថាលោកអ្នកឲ្យបានជៀបទាំងអស់គ្នាថាខ្ញុំចង់ឲ្យរឿងនឹងស្ងប់ស្ងាត់ហើយបញ្ចប់ត្រជាក់ហើយមានរឿងល្អល្អទាំងសងខាងទាំងក្រុមគ្រួសារគាត់ទាំងក្រុមគ្រួសារខ្ញុំដើម្បីឲ្យគ្រប់យ៉ាងក៏មានបញ្ហាពោះធំទៅមានបញ្ហាកើតឡើងតែផ្លូវចិត្តទាំងផ្លូវកាយទាំងការទទួលទាននេះគឺមានបញ្ហាមិនថាតែគាត់ទេខ្ញុំក៏មានដែរខ្ញុំមានអារម្មណ៍ចង់ធ្វើការហើយក៏សូមទោស producer សូមទោសម្ចាស់កម្មវិធីសូមជួយស្ថាបត្យកម្មនៅក្រុមការងារនិងមិត្តភ័ក្តិហើយក៏អ្នកដែលទៅទៀតក្នុង Facebook ដែលជួយឈឺឆ្អាខ្ញុំដែលខ្លះក៏ឈឺដើម្បីខ្ញុំអីនឹងខ្ញុំអរគុណច្រើនមែនបងដូចជាប៉ណ្ណដែរបាទដែលមានការជួយឆ្អាគឺពិតជាខ្ញុំអរគុណមែនតើហើយខ្ញុំពិតជាត្រាំមែនតើសង្ឃឹមថាការត្រាំរបស់ខ្ញុំនេះនឹងធ្វើឲ្យគ្រប់យ៉ាងប្រសើរបានហើយក៏សង្ឃឹមថានឹងអាចធ្វើឲ្យគ្រប់យ៉ាងមានភាពល្អប្រសើរជាងមុនហើយក៏សង្ឃឹមថាលោកអ្នកនៅតែគាំទ្រខ្ញុំបន្តទៀតព្រោះខ្ញុំទោះបីជាមានគ្រួសារខ្ញុំនៅបន្តសិល្បៈរហូតប៉ុន្តែលក្ខណៈប្រពន្ធខ្ញុំអត់ឈប់ហើយប្រពន្ធឲ្យឈប់ទៅបាទឲ្យឈប់ទៅបរាធិកោឲ្យបានបាត់ដាសម្លាញ់អត់បានទេបាទហេតុអីហេតុអីលោកខ្ញុំឲ្យទូស្អីបានគាត់ទៅទៅឲ្យឈប់ទៅកុំឲ្យមានអ្នកណាមកផ្ទាល់ចាំនិយាយត្រង់ទៅគឺប្រចាំយើងមកហើយចង់គិតអារម្មណ៍គាត់វិញនេះយ៉ាងខ្ញុំតែគាត់ខ្ញុំប្រាប់គាត់ទៅពីដើមមិនមនុស្សខ្ញុំមិនថាមិនធ្លាប់ខូចខែលទេប៉ុន្តែគាត់ថាវាខូចខ្លាំងហ្មងចង់និយាយថាមិនមែនជាមនុស្សអត់ធ្លាប់ខូចខែតែជិបត្រឹមគាត់គឺលក្ខណៈឯងលេខទូរស័ព្ទឲ្យតែមានតែដាក់ឈ្មោះដាក់ស្រីពីមុខលក្ខណៈឲ្យទេទឹកបាត់ផ្លូវទាំងអស់ចឹងមកហើយខ្ញុំគិតថាបើតបពីនេះទៅខ្ញុំគាត់មានផ្លូវទៅដើរទៅដែរអញ្ចឹងខ្ញុំតែស្មោះមិនថាទៅស្មោះគឺខ្ញុំស្មោះគាត់តែមែនចំណងឯងជប់ក្បត់ជប់មានស្រីឲ្យតែមានប្រុសវិញហើយអូនឹងស្អាតទៀតហើយចាឥឡូវយើងមានតែបួងសួងដល់ទេវតាសូមឲ្យលោកចាំសុភិននិងក្រុមគ្រួសារព្រមទទួលនៅស្នេហាអ្នកទាំងពីរតែឥឡូវសូមឲ្យបងប្អូនស្រីទាំងអស់គ្នាជ័យអងចៃសួងសួងតបងសួងអ្នកទាំងពីរកាកកាហើយនេះកើតកូនកើតចៅកើតស្រីកើតកូនមែនអងមែនបើមែនអូចាអរគុណចាអរគុណមែនសម្រាប់វត្តមានចាបងមិត្ត
ជួយវៃទាំងអស់គ្នាក៏ដូចជាប្រិមត្តទស្សនីជននៅក្នុងថ្ងៃនេះលោកអ្នកបានទទួលអស្ចារ្យនឹងចងល់ហើយលោកបានឆ្ងល់ហើយក៏ទៅក៏ដូចជាសម្រាប់ប្រិមត្តទស្សនីជនដែលទស្សនានៅគេថាក៏ជូនពរពួកបងដូចគ្នាបានថាអញ្ចឹងចា៎អរគុណច្រើនបន្តពីលោកអ្នកបានរីករាយទទួលទស្សនាជាមួយនឹងភាពសប្បាយរីករាយក៏ដូចជាការ surprise យ៉ាងរីករាយនៅក្នុងវគ្គនេះអ្នកក្រោយយើងនឹងបានជួបគ្នាសាធិថ្មីម្ដងទៀតជាមួយនឹងការលេងហ្គេមសប្បាយរីករាយប៉ុន្តែពីកម្មវិធីរបស់យើងនៅក្នុងពេលនេះសូមអនុញ្ញាតធ្វើការសម្រាប់បន្តិចសិននេះទៅយើងទៅពីអ្នកទុំមកពីទៅថៃចា៎ហើយនៅពេលដែលទៅហាងមួយហ្នឹងក្អៅម្នាក់មកផ្លែចា៎ដល់ពេលលុយបាត់នៅសល់ក្នុងកាបូបត្រូវវាគ្រប់សម្រាប់តាមមកផ្លែអញ្ចឹងគាត់សុខចិត្តអត់យកផោះគាត់គាត់សុខចិត្តយកគាត់ថាសុខចិត្តឲ្យខ្ញុំថាអត់ទៅអនឯងទិញកាផ្លែអនឯងគាត់អត់យកផោះគាត់ទេដល់ពេលហើយខ្ញុំលុយទៅទិញឲ្យគាត់កោះកាតឈុតកាត់ទិញឲ្យគាត់ទៅទិញឲ្យគាត់មកកាផ្លែហ្នឹងចា៎គេស្រឡាញ់ឲ្យសែងគេធំជើងហ្មងអូអូចាស់ចំណាប់ណាស់គឺឲ្យគេអត់ទេបាទនឹងធំជើងក៏ប្រាប់គេដែរលាក់ទៅខ្លះអត់ទេក្នុងវគ្គសម្ភាសពិសេសនេះដោយសារតែប្អូនស្រីដាលីមានវត្តមាននៅទីនេះធ្វើឲ្យកម្មវិធីរបស់យើងចាគឺមកស្ទីឌីយ៉ូគឺសប្បាយមែនតើថ្ងៃនេះសប្បាយហើយថែមទាំងរំភើបជាមួយនឹងប្អូនទាំងពីរហើយថែមទាំងបានដឹងនៅសម្ដីពិតរបស់ចម្រុងសច្ចាប្រណិធានចំពោះដាលីចាអរគុណមែនតើជូនពរចាដល់ប្អូនទាំងពីរសូមឲ្យប្អូនសម្រេចបានគោលបំណងសូមឲ្យប្អូនទទួលបានសេចក្តីសុខច្រើនច្រើននិងសុភមង្គលបង្កើតកូនបច្ច័យបង្កើតចៅឲ្យណានៃហូចឹងទៅអមរវាតែងតែអីគេឲ្យកើតស្រូវកើតអង្ករកើតកូនកើតចៅអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបងក៏មិនមានអីច្រើនដែរអញ្ចឹងសូមឲ្យប្អូនទាំងពីរមានអីបន្តិចដើម្បីទស្សនវិជ្ជាបន្តិចទៅចាឲ្យយើងនឹងបញ្ចប់កម្មវិធីវគ្គសម្ភាសន៍នៅត្រឹមនេះចាសូមអញ្ជើញបាទលីបាទមេអខោនមុនទេបាទមេទេបាទបើហ៊ានតែលក្ខណៈដូចថានិយាយអីប៉ះប៉ោដូចរញធានាគេធ្លាក់ទឹកអញ្ចឹងអញ្ចឹងអូននិយាយអូនតែមុនតែចង់ក្រោយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលនៅក្នុង Facebook ដែលគាត់តែងតែខកដូច្នេះរងចាំស្ដាប់ពាក្យពេចន៍ដែលបងចម្រុងគាត់ធ្វើការជម្រាបជូនហេអង្គនេះអីគេណាមកនេះបានហើយបាទបាននោះសម្រាប់ខ្ញុំមានអត់មានពាក្យអីច្រើននៃការពាក្យថាបងស្រឡាញ់អូនអត់មានលេងសើចទេហើយបើសិនជាអាចបងចង់ឲ្យគ្រប់យ៉ាងខ្លាចជាការពិតដូចយើងបាននិយាយគ្នាហើយម្យ៉ាងទៀតអ្វីដែលខ្ញុំផ្ដល់ឲ្យគាត់អាចមិនមែនជាធម្មតាច្រើនលើសគេតែមិនឲ្យគាត់ទេឲ្យនេះគាត់ចាតែចង់និយាយថាបងចំពោះអូនអេអូចូលឲ្យឆាតមិនខ្លួនឯងបាក់ទេគេចង់ដឹងបន្តបានមកអឺទោះបីជាមកបងអត់មានធម្មតាច្រើនដូចគេបងមានប្រកែអូស៊ីដូចគេតែបងជឿជាក់ថាបងឲ្យអូនសើចច្រើនជាងយើងហើយនឹងមានក្តីសុខច្រើនជាងកាត់ទុកហើយនឹងទទួលបានគ្រប់យ៉ាងនៅអូនប្រាថ្នាបងលោកជាយំឲ្យអស់ពីលទ្ធភាពដើម្បីរកឲ្យអូខេនេះអូអាយខ្ញុំឲ្យលោកអើយគេអត់យំឯងយំទៀតអូយអត់ទេអត់ទេអត់ទេមានអារម្មណ៍ថាមែនតាគេអត់ចូលទូទៅជាឯងនឹងអង្គុយមើលគេវិញអត់ទេមានអារម្មណ៍ថារំភើបជាមួយបងទាំងពីរនេះគឺជាពាក្យសម្ដីយើងមិនមែនលេងសើចទេនៅក្នុងកម្មវិធីរបស់យើងតែចង់ឲ្យមានភាពលេងសើចខ្លះប៉ុន្តែសម្ដីរបស់ចម្រុងអមាញ់មិញសង្ឃឹមថាលោកអិនសុផិនលោកនិងក្រុមប្រឹក្សាបានទទួលស្ដាប់រួចហើយនៅសម្ដីរបស់ចម្រុងដែលបានសន្យាចំពោះមនុស្សទូទាំងពិភពលោកដែលបានឃើញនៅការរៀបចំកម្មវិធីរបស់យើងដែលប្អូនស្រីអញ្ជើញមកដល់កម្មវិធីរបស់យើងហើយចម្រុងបានសន្យាចំពោះប្អូនស្រីអមាញ់មិញនេះអញ្ចឹងខ្ញុំសូមអនុញ្ញាតសូមគ្រប់
អភ័យទោសចំពោះលោកអិនសុផុនជាមួយនឹងក្រុមគូសាដែលកន្លងមកធ្លាប់តែឃើញតាមឃ្លីបតាមអីចឹងទៅហើយអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់លោកវិញថាចម្រងបាញ់មិញនេះគាត់បានសារភាពនឹងគាត់បានរៀបចំនៃខ្សែជីវិតរបស់គាត់ហើយសន្យាជាមួយនឹងដាលីថាឆ្លាញ់ដាលីថែរសាដាលីសូម្បីតែជីវិតគាត់ក៏អាចឲ្យចាអញ្ចឹងខ្ញុំក៏សប្បាយចិត្តជំនួសក្រុមគ្រួសាររបស់លោកក៏ប៉ុន្តែអ្វីដែលការដែលធ្វើបន្តទៅទៀតសូមអនុញ្ញាតឲ្យពួកគេបានរៀបការជាមួយនឹងគ្នាដោយស្របច្បាប់ជាប្តីប្រពន្ធរស់នៅសុខដុមរមនាចាអាងនឹងឆាប់បានចៅពើតេតេតេចៅអើយចៅចាដាលីចាដឹងទេបើសិនជាក្នុងចិត្តដាលីស្រឡាញ់ចម្រុងបើប្រៀបនឹងផ្លែឈើផ្លែអីគេណាឡើយបាត់ភ្នែកភ្នែកបាត់ភ្នែកតោះឥឡូវក្រុមការងាររបស់យើងត្រៀម1 2 3ហើយនឹងឯងហើយគេនឹងហាត់ឲ្យបានចិត្តដាលីតម្រូវជូនកដោនឹងឲ្យគាត់ខមមិនលើកទឹកចិត្តហើយឲ្យកម្លាំងចិត្តដល់ពួកយើងទាំងពីរនាក់ហើយជាពិសេសចិត្តនោះគឺថាអរគុណដល់លោកប៉ាដែលគាត់បើកចិត្តឲ្យទូលាយហើយទទួលយកការសម្រេចចិត្តរបស់ខ្ញុំហើយអរគុណបងដូចគ្នាហឺញាក់ញាក់អីណាខ្ញុំមិននិយាយលេងសើចទេដោយកន្លែងណាខ្លះក៏មានលីការលេងសើចខ្លះប៉ុន្តែក្នុងនោះគឺជាការពិតទាំងអស់ដែលខ្ញុំបានធ្វើការបកស្រាយជូនមិនមែនចង់យកឈ្នះយកចាញ់ដូចអាចជំនាញចឹងថាមិនចង់ឲ្យរឿងនឹងខ្ចោខ្ចាយឬក៏រឿងនឹងកើតឡើងឲ្យធំដុំទៀតទេសូមឲ្យបំណងខ្ញុំថ្ងៃនេះគឺសង្ឃឹមថាលោកអ្នកឲ្យបានជៀសទាំងអស់គ្នាថាខ្ញុំចង់ឲ្យរឿងនឹងស្ងប់ស្ងាត់ហើយបញ្ចប់ត្រជាក់ហើយមានរឿងល្អល្អទាំងសងខាងទាំងក្រុមគ្រួសារគាត់ទាំងក្រុមគ្រួសារខ្ញុំដើម្បីឲ្យគ្រប់យ៉ាងក៏មានបញ្ហាពោះធម្មធម៌មានបញ្ហាកើតឡើងតែផ្លូវចិត្តទាំងផ្លូវកាយទាំងការទទួលទាននេះគឺមានបញ្ហាមិនថាតែគាត់ទេគឺខ្ញុំក៏មានដែរខ្ញុំមានអារម្មណ៍ចង់ធ្វើការហើយក៏សុំទោស producer សុំទោសម្ចាស់កម្មវិធីសុំជុំស្ថាបត្យកម្មនិងក្រុមការងារនិងមិត្តភ័ក្តិតែឬក៏អ្នកដែលទៅទៀតក្នុង Facebook ដែលជួយឈឺឆ្អាខ្ញុំអ្នកខ្លះក៏ឈឺរំលែកខ្ញុំអីនឹងខ្ញុំអរគុណច្រើនមែនបងដូចជាប្តឹងដែរដែលមានការជួយឆ្អាគឺពិតជាខ្ញុំអរគុណមែនទែនហើយខ្ញុំពិតជាត្រាំមែនទែនសង្ឃឹមថាការត្រាំរបស់ខ្ញុំនេះនឹងធ្វើឲ្យគ្រប់យ៉ាងប្រសើរបានហើយក៏សង្ឃឹមថានឹងអាចធ្វើឲ្យគ្រប់យ៉ាងមានភាពល្អប្រសើរជាងមុនហើយក៏សង្ឃឹមថាលោកអ្នកនៅតែគាំទ្រខ្ញុំបន្តទៀតពួកខ្ញុំទោះបីជាមានគ្រួសារខ្ញុំនៅបន្តសិល្បៈរហូតប៉ុន្តែលក្ខណៈប្រពន្ធខ្ញុំអត់ឈប់ហើយប្រពន្ធអត់ឈប់ទេបាទអត់ឈប់ទេអត់ឈប់ទេបរាធិកោឲ្យបានបណ្ដាសម្ដែងអត់បានទេបាទហេតុអីលើខ្ញុំឲបទូរស័ព្ទបានព្រោះថាតាមអ្វីដែលខ្ញុំបានមើលជាមួយនឹងវីដេអូឃ្លីបហ្នឹងក៏លោកបានដូចគ្នាចង់ឲ្យបងទាំងពីរបានជួបគ្នាអញ្ចឹងព្រោះថាការបញ្ជាក់ពីការស្រឡាញ់ផងគាត់រវាងគ្នានឹងគ្នាហ្នឹងឃើញថាធំមែនតើដូច្នេះហើយតែតបនស្រានឲ្យពួកគាត់បានជួបគ្នាឥឡូវគាត់ទៅចាត់បានសម្រាប់ដែរអញ្ចឹងយើងរំភើបជាមួយគាត់ចាតែគាត់បានធ្វើគិតជុំគិតថាខ្ញុំក៏ជាមនុស្សដែលមានសំណាងជាងគេលើលោកដែរចាដែលខ្ញុំបានទទួលមនុស្សម្នាក់ដែលសំនៅបំណងនឹងក្តីសម័យរបស់ខ្ញុំយូរណាស់មកហើយ33 34ឆ្នាំខ្ញុំទៅមរបានអញ្ចឹងអញ្ចឹងបានអ្នកខ្លះថាអីចម្រុះឲ្យខ្វះស្អីហីក៏គួរបានទៅក្តីក្តាមអីចាំបាច់អីចឹងហ្នឹងចាំចង់និយាយថាអ្នកដែលមិនគិតរឿងទៅប្រកបថាជាមិនដឹងរឿងហ្នឹងត្រូវបើសិនជាអ្នកគិតច្បាស់ថាចង់ច្បាស់លោកមេណាម្នាក់ដូចឥឡូវទុំទាវសុខចិត្តស្លាប់ទាំងអស់គ្នាខ្ញុំគិតថាខ្ញុំក៏មិនចាញ់ទុំទាវដែរចាខ្ញុំហ៊ានយកមុខតាពាំងដុំសមរឲ្យគាត់គប់មកគិតមើលទៅគុំគប់ខោហ្នឹងគុំគប់ខោណាចាំមែនហីបាទអត់ចាប់គេថាតែកភ្លៀងចម្រងឯងឲ្យតបទៀតនោះមិនវិញនឹងស្រាលទេអត់នឹងអត់ទេស្រេចលឿនអ្នកគិតចុះខ្ញុំមិនឆេងឆាយពិតឬក៏មិនពិតទេណាតែបាទរឿងដល់រឿងបំថ្មងគប់មែនបាទហើយបំថ្មងកិច្ចផុតគេផុតខ្ញុំហាត់តែខាន់ដូអត់ទេអត់ទេអត់អីអញ្ចឹងខ្ញុំគិតថាបើអ្នកហ៊ានឲ្យគាត់គប់ម្ដុំថ្មកណ្ដាលមុខខ្លាញ់គុណស្រីគាត់អ្នកខ្លាំងជាងខ្ញុំហក់មកឲ្យមកជួបខ្ញុំអាហក់មកឲ្យទៅជួបពួកម្ដាយគេគប់ម្ដុំថ្មអញ្ចឹងគាត់ហៀរឲ្យគេគប់អត់ខ្ញុំអត់ទោះទៅណាខ្ញុំគ្រាន់តែគិតទេអត់មានអូយដៃណាអត់ទេអើអើខ្ញុំនិយាយមិនមែនចង់គិតទេមិនមែនចង់គិតទេបាញ់ហ្នឹងក៏គេហៅថាស៊ឺដែរមិនមែនចង់គិតទេបើណាវាយើងមនុស្សលោកហាត់ថាគេលោកហាត់ទៅវារស់ទៅអញ្ចឹងបាទរស់ទៅអញ្ចឹងឥឡូវចេះគិតត្រូវកន្លែងទៀតហ្នឹងបងបើគិតថាអត់បាញ់